Thank you.
ជាមួយបងប្អូនខ្ញុំណាទេសូមមកណាទេតាតាទៅអរតាមតោដល់ណាចាប់ខាងណាតាតាទៅលើកចាក់ទៅលើកទៅចាក់ឡារណោះចៃយកទៅចាក់ណាទៅចាក់ឡារទៅពួនជាមួយជាមួយថ្ងៃបើថ្ងៃក៏ថ្ងៃបើលោកគ្រូគុំនឹងទូបានធ្វើការចរិយាកម្មប្រាក់លោកគ្រូ